ពេលខ្ញុំបើកកន្លែងលក់សាំងដំបូងគឺវាមានទំហំតូចនៅឡើយប៉ុន្តែបន្ទាប់ពីខ្ញុំខ្ចីប្រាក់ពីធនាគារ ABA ដើម្បីពង្រីកដំណើរការអាជីវកម្មឥឡូវកន្លែងលក់សាំងរបស់ខ្ញុំជាការ៉ាសសាំងដ៏ពិតប្រាកដមួយពង្រីកអាជីវកម្មរបស់លោកអ្នកសូមដាក់ពាក្យស្នើសុំប្រាក់កម្ចីធនាគារ ABA នៅថ្ងៃនេះធនាគារ ABA ជាដៃគូដែលលោកអ្នកទុកចិត្តបំផុត